สุดท้ายเรายืนจุดนี้มาดมติดในขนมวิดีโอที่ผมไป Median Define จึงในวิดีโอนี้ก็ยืนเฉยๆอย่างนี้จะมีหนึ่ง Scene Option ยืนยืนสู่ Snap คือตัดตรงจะมีหนึ่ง Camera การ Create Scene โอเคยัง Scene นั้นยืนหาทาง Scene Lift ได้มีในภายในทางช่วยนี้ให้ในขนมนั้นไปได้ยืนเบิก Sample Model บอกเกมเอายังเคยมี Option นี้Scene หรือก็ชี้ Camera จังในการ Create Scene យើងគ្រាន់តែ position camera របស់យើងនៅ location ណាមួយមកហើយយើងចុចនៅលើ icon មួយនេះ add scene shortcut របស់វា LF ចឹងវានឹង create scene ហើយនៅកន្លែងនេះអូខេចឹងបន្ទាប់ពីកន្លែងនេះយើងមាន option នៅក្បែរនេះយើងคลิกនៅលើហ្នឹងមកយើងនឹងឃើញមាន option របស់វាដែលយើងគួរតែចាប់អារម្មណ៍កន្លែងហ្នឹងគឺទី1 Transition បានន័យថានៅពេលដែលយើងដូរ scene របស់វា animation នៅក្នុង define វានឹងធ្វើចលនាតាមនឹងដែរឧទាហរណ៍កន្លែងនេះនៅពេលដែលយើងនៅលើ scene ទី8យើងដូរទៅ scene ទី7គឺយើងនឹងឃើញ animation camera របស់យើងតែនៅពេលដែលយើង disable យើងដូរ scene ចឹងគឺវា load អត់ឃើញ animation របស់វាលក្ខខណ្ឌនេះគឺវាជួយ performance កុំព្យូទ័ររបស់យើងដែរបើសិនជាកុំព្យូទ័ររបស់យើងមានលក្ខណៈ slow មានលក្ខណៈយ៉ាង slow យើងអាច disable វាបាន transition animation វាដូចនៅក្នុង SketchUp ដែរយើងអាចបិទបើក animation របស់វាពី tab មួយទៅ tab មួយកុំឲ្យវាមាន transition ហើយមួយទៀតកន្លែង option នេះអញ្ចឹងខ្ញុំ recommend យើង keep default របស់វាទៅ save separately apply to all បានន័យថានៅពេលដែលយើង modify post processing របស់យើង define វានឹង store data របស់វានៅតាម camera scene មួយៗអញ្ចឹងយើង keep default របស់វាទៅឲ្យវានៅធម្មតាแบบហ្នឹងហើយយើងមាន option ខាងក្រោមនេះគឺ clear scene អញ្ចឹងវានឹង remove scene ចេញអូខេយើងនៅពេលដែលយើង enable transition គឺវាបែបនេះហើយជាមួយនឹងគ្នានឹងដែរយើង right click នៅលើ scene របស់យើងនឹងអាច rename អាច delete copy parameter របស់វាទៅផាសនៅលើ camera parameter មួយទៀតបានចឹងលក្ខខណ្ឌនេះជាទូទៅយើងអ្វីដែលយើងប្រើច្រើនគឺយើង rename វាចឹង scene ទី8យើងដូរ location របស់វាហើយដើម្បីឲ្យវាជាប់យើង click នៅលើពាក្យថា update អញ្ចឹងយើងអាច rename ឲ្យវាបានអូខេអញ្ចឹងលក្ខខណ្ឌនេះយើងអាចចំណាំបានទូទៅនៅពេលដែលយើង modify scene របស់យើងត្រូវការ click update ដើម្បីឲ្យវាជាប់ effect របស់វាឧទាហរណ៍ករណីកន្លែងនេះអញ្ចឹងពេលដែលយើង select នៅលើ scene ហ្នឹងយើងអាច change parameter របស់វានៅលើនេះទៅជាមួយនឹង environment និង effect ចឹង auto exposure ពេលដែលយើងចូល scene របស់យើងវិញគឺវានឹងបិទ auto exposure highlight exposure ចឹងពេលដែលយើង modify លើវាទាំង effect ទាំង environment នេះពេលដែលយើង click ទៅលើ scene របស់យើងវិញគឺវានឹង back to state របស់វាដែរចឹងដើម្បីឲ្យវា store អ្វីដែលយើងបាន modify យើងត្រូវ update scene របស់យើងនេះជា core concept មួយដែលយើងត្រូវដឹងនៅពេលដែលយើងធ្វើការនៅលើ define modify parameter របស់វា environment ឬក៏ effect យើងត្រូវ update scene របស់យើងដើម្បីឲ្យវា store data របស់វាហើយដែលមាន option មួយនេះបានន័យថាយើង control ជាមួយនឹង camera parameter របស់វាយើង click នៅលើហ្នឹងយើងនឹងឃើញ option នៅកន្លែងនេះ inspector តទៅជាមួយនឹង camera យើងមាន location របស់វាមាន property យើងអាចកំណត់ projection mode របស់វាបាន two point perspective ขนาดរបស់វា aspect ratio ជាវានឹង set frame ហើយ
យើងអាចមើលថាទំហំរបស់វាពេលយើង render ទៅគឺវានឹងក្របយកប៉ុណ្ណាដោយ control ជាមួយនឹង aspect ratio របស់វានេះចឹងយើងមាន focal length field of view នៅលើនេះ camera clipping ដែល option របស់នេះយើងអាចឃើញវាបាននៅកន្លែងនេះនៅក្នុង camera option ហ្នឹងយើងវាមាន parameter geo overall ដែលវា store នៅក្នុងនេះយើងអាច access នៅលើនេះបានបើសិនជាយើង change field of view របស់វាហើយយើងចូល scene របស់យើងបែបនេះចឹងជា idea កាមេរ៉ានេះគឺវាមាន property របស់វារៀងខ្លួនចឹងពេលយើង modify នៅលើវាគឺវា keep បែបហ្នឹង effect របស់វាយើងឃើញបែបហ្នឹងបានតែពេលយើង modify ជាមួយនឹង effect ឬក៏ environment នេះយើងត្រូវតែ update សរុបមកវិញនៅពេលដែលយើងធ្វើការនៅលើ defy យើងអាចថាជាទម្លាប់របស់យើងទៅនៅពេលដែលយើង modify setting របស់វាយើង complete update ដើម្បី keep data របស់យើងកុំឲ្យវាបាត់ទៅវិញនៅពេលដែលយើង update ហើយ